នេះជាកន្លែងមួយដែលចិត្តរីសតធីសាក់ឡើងខាងលើបន្តិចគេមានផ្លូវឡើងទៅមើលដុំថ្មធំធំប្លែកយើងមើលទៅមិនដឹងដុំថ្មហ្នឹងមកគេຕົកពីកលណាហើយចំណាប់អារម្មណ៍នៃការឃើញដុំថ្មហ្នឹងវាប្លែកដូចជាដុំថ្មមួយមួយសិតតែមានរិទ្ធមើលដុំថ្មហ្នឹងមើលក៏ដុំថ្មមុខប្លែកមែនទែនរួមទាំងព្រៃរៀងស្ងាត់ទៅឬសំឡេងសត្វចាបយំសត្វព្រៃយំមួយយ៉ាងដែលមកតាមព្រៃភ្នំមើលធម្មជាតិតិចតិជុំហ្នឹងហើយនិយាយមានគ្នាមកមានដើរមកគួរឲ្យជួយគាត់ណា។